បាទសួស្តីដល់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទដំណើររឿងក៏បានវិលត្រឡប់ជាមួយនឹងរឿងរ៉ាវថ្មីម្ដងទៀតហើយតែមុននឹងចូលសាច់រឿងក៏សំណូមពរទៅដល់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាជួយចុចសញ្ញាជាវក្រោមវីដេអូរបស់មីននៅខាងស្ដាំដៃឲ្យមីនម្នាក់មួយផងណារឿងលោកតាឌីនៅប្រាសាទព្រះវិហារជាភាគ2ដល់វិធីសែនសពគ្រប់បែបយ៉ាងអស់ទៅហើយដោយតែការបួងសួងដល់លោកគ្រូតូចធំ បារមីភ្នំ បារមីខ្មោចឬមួយបារមីមេតបលោកតាឃ្លៀងមឿងដើម្បីហៅព្រលឹងអស់លោកឲ្យមកជួយឃុំគ្រងការពារទាហានខ្មែរពីសត្រូវកំពុងតែច្បាំងតតាំងជាមួយប្រទេសថៃយ៉ាងក្តៅកគុកឲ្យមួយជួយចាប់ដៃចាប់ជើងចាប់កំណងកំភ្លើងបាញ់ឲ្យចំបាញ់ឲ្យត្រូវមិនយូរប៉ុន្មានទាហានថៃមួយក្រុមវាបានចល័តទ័ពពីកន្លែងផ្សេងទៅកន្លែងផ្សេងតែរឿងអាស្រូវដែលវាបានជួបប្រទះនោះដល់ពេលដែលវាបានជាឡានមកដូចជាមានរឿងរ៉ាវកើតឡើងនៅក្នុងបដិវហេតុតែម្ដងក្នុងឡានដែលដឹកទាហានរបស់វាហ្នឹងគឺបានធ្លាក់ចូលទៅក្នុងបន្លាយអ្នកខ្លះក៏រងគ្រោះអ្នកខ្លះក៏រងគ្រោះធ្ងន់អ្នកខ្លះក៏រងគ្រោះស្រាលចំណែកឯអ្នកខ្លះទៀតក៏សង្តែនឹងបាត់បង់អាយុជីវិតសង្ខាររបស់គាត់ពេលមេតបភូមិភាគ2កូនតែលឺដំណឹងថាកងទ័ពរបស់ខ្លួនដែលមកបញ្ជាការមកនៅតំបន់នេះមិនទាន់មកដល់ហើយមានគ្រោះនៅតាមផ្លូវពួកពេលហ្នឹងខឹងខឹងខ្លាំងណាស់មិនដឹងថារោគអ្វីបាននោះឡើយព្រោះឥឡូវវាកំពុងតែក្តៅគុកនៅលើប្រាសាទព្រះវិហារការពិតទៅរឿងនេះវាមិនមែនជារឿងចៃដន្យនោះឡើយវាជាព្រលឹងខ្មោចឬមួយព្រលឹងប្រាសាទជាមេតបអង្គអាចលោកតាក្លឹងមឿងបានចាប់ចង្កូតឡានបំបែឲ្យធ្លាក់ប្រឡាយមុននឹងការកាត់ហេតុឡើងមានធានថៃម្នាក់ដែលនៅក្នុងឡានជាព្រុសឡាននៅក្នុងឡានតែម្ដងគឺបានឃើញស្រមោលអ្វីមួយដែលបានរកាត់នៅពីមុខការចល័តតបរបស់ពួកវានៅពេលយប់មិនមែនពេលថ្ងៃនោះឡើយពួកវាថាបើសិនជាពេលថ្ងៃប្រកាសណាស់នឹងមានអ្នកថតមានអ្នកផ្ដិតចូលរូបភាពដើម្បីផុសតាមបណ្ដាញសង្គម Facebook YouTube និង Instagram ឬមួយដើម្បីតាម TikTok អញ្ចឹងហើយវាបានចល័តតបនៅពេលយប់តែមានឯណាពេលយប់នោះហើយដែលជាពួកវាមានគ្រោះមហន្តរាយយ៉ាងខ្លាំងសឹងតែម៉ាឡាននឹងបាត់បង់ជីវិតទាំងអស់កូនធានថៃម្នាក់បានឃើញក្រុមធាខ្មោចដើរនៅលើផ្លូវជាតិទាំងមូលតែម្ដងគូជាច្រើនឡានកំពុងតែបើកលឿនដល់ពេលបើកទៅដល់ពួកដែលអ្នកនៅលើឡានបានឃើញទាហានខ្មោចរបស់កម្ពុជាពីបុរាណដើរលើថ្នល់ជាតិណាទាំងអស់តែម្ដងមិនដឹងថាដើរទៅណាមកណានោះទេមានមេបញ្ជាការដែលនៅក្នុងឡានបានបញ្ជាថាសូមបងប្អូនទាំងគ្នាឲ្យមានការប្រុងប្រយ័ត្នពីសត្រូវនេះជាសត្រូវកំពុងតែបិទបាំងខ្លួនពីយើងទៅហើយកូនតែនិយាយបែបនេះតកងឡាននិងគ្រូឡានជួនឡានមួយទំហឹងថាដើម្បីបុកឲ្យស្លាប់ទាំងអស់តែម្ដងតែមានដូច្នេះនោះទេគន់តែជួនអង្គញាទៅភ្លាមភ្លាមនោះក្នុងទាហានដែលនៅដើរពីមុខក៏ងាកមកមើលមុខសុទ្ធតែឆ្អឹងនៃក្រឡោតប្រឡាក់ដោយឈាមធ្វើឲ្យព្រុឡាន បត់ចកូតឡានភ្លាមភ្លាមតែម្ដងនៅក្នុងទឹកប្រឡាយទឹកប្រឡាយនោះមិនមែនទឹករាក់ទេដោយសារតែគេធ្វើថយថ្មោងវារៀងជ្រៅបន្តិចហើយវារៀងចាក់តកោនកែងវាធ្វើឲ្យកងទ័ពថៃក៏បានរងគ្រោះជាច្រើននៅក្នុងតំបន់នោះមេភូមិភាគ2គ្រាន់តែលើសភាពការដូចជាមិនសូវស្រួលបែបនេះហើយក៏ចាប់ដើមយកធូបមួយបាច់អុចបួងសួងទៅដល់បារមីស័ក្តិសិទ្ធិរបស់គេដែលជួយថែរក្សាការពិតបើសិនជាអ្នកឯងអុចធុងមួយបាច់ឬមួយជា10បាច់យ៉ាងណាក៏ដោយវានេះគឺជាទឹកដីខ្មែររបស់ខ្ញុំវាជាទឹកដីអច្ឆរិយៈរបស់ខ្ញុំមិនថាអ្នកឯងអុចធូបច្រើន10បាច់ឬមួយ10តោនក៏អ្នកឯងទៅតែជួបគ្រោះមហន្តរាយអ្នកឯងនឹងជួបវិបត្តិផ្សេងផ្សេងនៅក្នុងជំរំរបស់អ្នកឯងចំណែកលោកតាឌីឯនេះវិញដែលនៅជើងភ្នំប្រាសាទព្រះវិហារមេតបខ្មែរជាច្រើនអ្នកបានទៅបន់ស្រន់បានទៅសុំការបួងសួងពីលោកតាថាលោកតាអើយកូនចៅថ្ងៃស្អែកត្រូវច្បាំងទៅហើយសូមឲ្យការច្បាំងរបស់កូនចៅឲ្យមានជ័យជំនះពីសត្រូវឬមួយការបាញ់បោះទៅវិញទៅមកកុំឲ្យទាហានក្រុមពួកយើងមានការរងគ្រោះនិងគ្រោះថ្នាក់យ៉ាងច្រើនសូមឲ្យលោកតាឌីជួយបិទបាំងកងទ័ពទាហានខ្មែររបស់យើងលាក់ខ្លួនបាំងបាត់បាំងចិត្តកុំឲ្យទាហានថៃវាមើលឃើញដោយសារតែពួកយើងមានកូនប្រពន្ធមានម៉ែមានឪដែលចាំមើលផ្លូវនៅពីក្រោយរបស់ពួកយើងមេតរបស់យើងគាត់បានសែនម្ដងម្ដងគាត់បន់ស្រន់ម្ដងម្ដងគាត់និយាយអស់ទៅហើយសូម្បីតែអាយុជីវិតរបស់កងទ័ពខ្មែររបស់យើងទោះបីជាឈាមស្រស់សាច់ស្រស់ជូនជាតិយ៉ាងណាក៏ដោយតែក្នុងការគិតក៏នៅឃើញប្រពន្ធនិងកូននៅឃើញម្ដាយជាមួយលោកឪតែប៉ុណ្ណោះតែការដែលចុះជើងនៅជួរមុខនៅព្រំដែនយ៉ាងអង្អាចដោយផ្ទាំងศิលាមួយអញ្ចឹងមិនឲ្យសត្រូវមកដណ្ដើមបាននោះទេទោះបីខ្លួនឯងមានប្រពន្ធកូនម៉ែឪយ៉ាងណាក៏ដោយក៏ពួកគាត់មិនខ្លាចស្លាប់មិនខ្លាចចុះចាញ់និងរុញរាពីសត្រូវនោះទេកំពុងតែមានការបាញ់បង់យ៉ាងខ្លាំងនៅលើប្រាសាទព្រះវិហារទាំងមូលទាហានថៃមួយក្រុមវាបានហ៊ុមព័ទ្ធជាមួយកងទ័ពខ្មែរយើង5នាក់នៅក្នុងនឹងវាបានវាយឡើងលើប្រាសាទព្រះវិហារគម្រោងការរបស់វាគឺនិយាយថាយើងនឹងត្រូវយកប្រាសាទព្រះវិហារឲ្យបានកិច្ចការសន្យារបស់វាមិនបានសម្រេចនោះទេដោយសារតែពេលដល់វាបានឡើងមកដល់ដូចជាមានអ្វីមួយបានចាប់ទាញជើងពួកវាទម្លាក់ទៅក្រោមអញ្ចឹងធ្វើឲ្យទាហានថៃហាក់ដូចជាមានការភ័យខ្លាចនិងមានការតស៊ូយ៉ាងខ្លាំងថាតាមមូលហេតុអីបានយើងឈានជើងចូលទៅលើប្រាសាទព្រះវិហារម្ដងម្ដងដូចជាមានអ្វីមួយដែលមករារាំងវាអញ្ចឹងពេលគុណឮហេតុការណ៍បែបនេះតែនៅក្នុងទាហានថៃមួយក្រុមនោះក៏មានលោកគ្រូដល់ទៅ5អង្គលោកគ្រូនោះគឺជាលោកគ្រូនៅប្រទេសថៃមិនមែនលោកគ្រូខ្មែររបស់យើងនោះទេដើម្បីមកជួយកងទ័ពថៃនៅពីក្រោយឬមួយដើម្បីមើលប្រយុទ្ធសាស្ត្រពីការច្បាំងលោកគ្រូទាំង5នាក់នោះហាក់ដូចជាដឹងពីរឿងហេតុការណ៍ដែលកើតឡើងពីមុនដំបូងមកអញ្ចឹងថាបើសិនជាថៃសម្បុកទៅមុខប្រកាសណាស់មិនឈ្នះនោះទេយើងត្រូវតែធ្វើការសន្សំសន្សំកុំឲ្យបង្ខំចំណែកឯមេតបឯនោះវិញចិត្តចង់បានប្រាសាទបង្ខំខ្លួនឯងរុញរាឲ្យទៅមុខតែការទៅមុខរបស់ពួកគេមិនល្អប្រសើរ សម្រាប់ខ្លួនគេនោះទេវាតែមានឧបសគ្គជាច្រើននៅខាងមុខដើម្បីរារាំងមេតបទាំងអស់ដល់ពេលដែលវាយមកជាប់វាយមកឈ្នះមេតបថៃម្នាក់ក៏បានទៅនិយាយជាមួយលោកគ្រូថាអោលោកគ្រូអើយតើមូលហេតុអីបានជាខ្ញុំបានវាយទៅហើយតែដូចជាវាយមិនដាច់ទៅសោះទាំងធានខ្មែរមិនមានច្រើនអ្នកនោះទេគឺមានបន្តិចគឺបន្ទួយនោះឡើយឯកងទ័ពរបស់យើងឯនេះវិញគឺមានច្រើនខ្លាំងណាស់តែពេលដល់បាញ់បោះទៅវិញទៅមកហាក់ដូចជាយើងចាញ់ប្រៀបគេអញ្ចឹងលោកគ្រូគួនទៅលើបែបនេះទាំង5អង្គគាត់បានមើលយុទ្ធសាស្ត្រមើលវិការច្បាំងមើលពីភូមិសាស្ត្រគុណគូជើងលេខតាមក្តារខៀនរបស់គាត់គាត់ថាយើងចាំមួយផ្លែទៅកុំទាន់បង្ខំវាមិនជាឱកាសល្អរបស់យើងនោះទេនេះគឺវាមានជាឱកាសរបស់គេសំណាងហើយដែលគេមិនវាយបកមកយើងវិញបើសិនជាគេវាយបកមកយើងវិញប្រកាសណាស់ពួកយើងនឹងអាចបាត់បង់មនុស្សជាច្រើននៅក្នុងជំរំរបស់ពួកយើងធ្វើការនីមួយៗឲ្យមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងដោយសារតែពួកគេបានបន្ស្រន់ទៅលោកតាឌីនៅពីក្រោមជើងភ្នំប្រាសាទព្រះវិហារលោកតាមួយនឹងអ្នកភូមិនិងមេតបតែងតែមានជំនឿនៅលើលោកតាឌីតាំងពីបុរាណតាំងពីមេតបព្រះវិហារដែលកសាងឡើងគឺលោកតាឌីបានទៅជួយមួយដៃមួយជើងប្រាសាទព្រះវិហារនឹងរហូតដល់គាត់បានចេឋានគាត់ក៏បានក្លាយទៅជាអ្នកតាឬមួយលោកតាដែលជួយថែរក្សាតាមប្រាសាទប្រជាជនឬមួយប្រជាពលរដ្ឋបើត្រូវការឬមួយចាំបាច់អ្វីខ្លះឲ្យគាត់ជួយប្រកាសណាស់គាត់នឹងចេញមកដើម្បីជួយបងប្អូនប្រជាជនឬមួយប្រជាពលរដ្ឋតែមិនបានយូរប្រមាណទាហានខ្មែរមួយក្រុមនៅឯនេះវិញនៅពេលយប់ក៏បានដេកជាសពលោកតាក៏បាននិយាយរៀបរាប់ពីរឿងហេតុការណ៍ការច្បាំងបាញ់បោះទៅវិញទៅមកពីសត្រូវអោចៅណាបើចៅទៅច្បាំងនៅខាងមុខសូមចៅគុំសម្រុកអីចៅឯងវាយមួយមួយហើយការបាញ់បោះគុំចេះតែបាញ់មើលពីយុទ្ធសាស្ត្រមើលពីសំឡេងគ្រាប់តើវាមកពីខាងណាឬមួយទៅខាងណាទោះបីជាកងទ័ពខ្មែររបស់យើងវាមានតិចស្ដួយស្ដើងហើយអាវុធក៏មិនសូវទំនើបដូចជាពួកគេនោះដែរសូមកូនចៅទាំងអស់គ្នាឲ្យមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងជាងគុំសម្រុកអីតែនៅក្នុងរមណីយដ្ឋាននៅក្នុងបន្ទាយរបស់យើងក៏គ្មានបញ្ហាកើតឡើងនោះឡើយចាំតែវាឡើងមកកូនចៅទាំងអស់គ្នាបាញ់សម្រុកទៅលោកតានឹងជួយនៅពីក្រោយឬមួយពីខាងមុខនឹងបិទបាំងកុំឲ្យទាហានថៃបានឃើញកងទ័ពខ្មែរដែលនៅគៀកៗគ្នាតែការបាញ់បោះនេះលោកគ្រូទាំង5នាក់ដឹងថាសភាពការមិនសូវស្រួលគាត់ក៏បានចូលជាមួយកងទ័ពថៃនៅជួរមុខក៏បានមើលពីតារាសាស្ត្រថាអូប្រកាសណាស់ខ្មែររបស់យើងគឺមានអ្នកតាជួយឬមួយមានបារមីដែលមកជួយคุ้មគ្រងរបស់គាត់តែមិនធ្វើទេលោកគ្រូទាំង5នាក់នោះចង់សូត្រមន្តគុំចង់លោកតាដោយសារតែបារមីរបស់លោកតាខ្លាំងពូកែមិនអាចចង់លោកតាបានទេថៃពេលដែលចង់លោកតាមិនបានមានចិត្តខឹងក្រោកក្រាកយ៉ាងខ្លាំងមានកំភ្លើងមួយ បាញ់រះពេញព្រៃតែម្ដងដោយចេដោយសារតែចិត្តខឹងសម្បាយ៉ាងខ្លាំងដោយធ្វើអ្វីមិនបានជាមួយលោកតាសម្បត្តិត្រឹមអ្នកឯងជាមនុស្សសោះគេជាលោកតាដែលជួយថែរក្សាតាំងពីប្រាសាទព្រះវិហារកសាងឡើងពីមុនដំបូងមកលោកតាមិនខ្លាចទៀនជាលោកតានោះទេគឺលោកតាឌីបានទៅជួយបំរើនៅលើប្រាសាទព្រះវិហារជាមួយបងប្អូននៅក្នុងភូមិបានជួយយកអាសាគាត់មានមន្តគុំនិងបន្លៃបន្តិចបន្តួចដើម្បីជួយបងប្អូននៅក្នុងភូមិមិនឲ្យបងប្អូនឈឺស្កាត់បាននោះទេដល់ពេលដែលគាត់បានទទួលមរណភាពឬមួយចែកឋានទៅគាត់ក៏បានក្លាយទៅជាលោកតាដែលថែរក្សាអ្នកភូមិថែរក្សាប្រាសាទថែរក្សាកងទ័ពដែលនៅជួរមុខមិនឲ្យមានការគ្រោះថ្នាក់ពីសត្រូវបាននោះឡើយលុះដល់ពេលយប់បន្ទាប់សត្រូវក៏បានវិលុបផ្សារទៀតយ៉ាងសន្ធោសន្ធៅអាវុធធ្ងន់ធ្ងន់បាញ់បោះយ៉ាងខ្លាំងធ្វើឲ្យសឹងតែទាហានខ្មែររបស់យើងរត់ចោលប្រាសាទទៅហើយតែមិនថ្មីនោះទេយើងប្រើយុទ្ធសាស្ត្រការច្បាំងមិនប្រើកម្លាំងបាយមិនកើមិនប្រើការខឹងក្រោកក្រាកវាអាចធ្វើឲ្យយើងមានគ្រោះមហន្តរាយជាអាចលេបយកទឹកដីរបស់យើងបានហើយណាមួយយើងក៏អាចបាត់បង់អាយុជីវិតរបស់ខ្លួនយើងដោយសារការខឹងក្រោកក្រាកនោះដែរមិនចេះទប់កំហឹងទាហានខ្មែរមួយក្រុមក៏បានរកយុទ្ធសាស្ត្រដើម្បីធ្វើម៉េចឲ្យទាហានថៃវាយុទ្ធចុះទៅវិញឲ្យបានឯលោកគ្រូគួរតែឃើញបែបនេះលោកគ្រូថៃទាំង5អង្គបានសូត្របាលីរបស់គាត់ដូចជាចេញមានក្អែបមានសត្វល្អិតជាច្រើនឲ្យរត់មកសម្ដៅកងទ័ពខ្មែរឲ្យខ្លាចអញ្ចឹងតែបាលីមន្តអាគមសត្វល្អិតរបស់ប្រទេសថៃគ្មានអ្វីល្អប្រសើរមកកម្ពុជារបស់ពួកយើងនោះទេកម្ពុជារបស់ពួកយើងមានលោកតាឬមួយមានមេតបអង្គអាយគឺជាលោកតាក្លឹងមឿងដែលតាមជួយថែរក្សានៅជួរមុខគន់តបាននឹងបែបនេះលោកតាក៏សូត្របាលីផ្លុំឲ្យវាប៉ាងខ្ជិះខ្ចាយតែប៉ុណ្ណោះលោកគ្រូថៃទាំង5នាក់ក៏បានសាកមន្តអាគមគ្នាទៅវិញទៅមកទៅវិញទៅមកម្ដងម្នាក់ម្ដងម្នាក់រហូតមកដល់ថាអូប្រកបណាស់គេនឹងមិនឈ្នះលោកតានោះទេលោកគ្រូថៃទាំង5នាក់បានរួមដៃគ្នាសូត្របាលីធ្វើជាក្របីមន្តអាគមដល់ធំសម្បើមដើម្បីទៅជួលខ្ទមនេតាដែលនៅពីក្រោមនឹងឲ្យបាក់ឲ្យដាច់ទាំងអស់តែមិនថ្មីនោះទេលោកតាក៏បានចេញពីអាស្រមរបស់គាត់ការប្រកួតប្រជែងរបស់គាត់គឺបាក់ទឹកបាក់ដីចំណែកទាហានថៃនោះវិញក៏ស្វាត់ស្វែងយ៉ាងខ្លាំងជាមួយទាហានខ្មែរមិនឆ្ងាយពីគ្នានោះទេត្រឹមតែ1គីឡូដីវាយគ្នាផ្អើលពេញនឹងតែម្ដងខាងរឿងអបិយជំនឿគេវាយរឿងអបិយជំនឿខាងរឿងទាហាននិងទាហានខ្មែរទាហានថៃជុកប្រកែកគ្នាទៅវិញទៅមកតែការច្បាំងយូរទៅហាក់ដូចជាមានអ្វីដែលល្អប្រសើរនោះទេជាមួយប្រទេសថៃទាំងមូលលោកគ្រូនៅប្រទេសថៃដឹងថាខ្លួនឯងបានរួមដៃគ្នាទៅកម្ចាត់លោកតាឬមួយទៅចងនេតាឌីតែមិនអាចនឹងចងបាននោះឡើយធ្វើឲ្យខ្លួនឯងមានគ្រោះថ្នាក់ឬមួយមានគ្រោះមហន្តរាយលើខ្លួនឯងបន្ថែមទៀតផងគាត់តែឃើញស្រាប់ការបែបនេះលោកគ្រូទាំង5នាក់ក៏បានរត់ចាក់ចេញពីកន្លែងលោកតាឌីភ្លាមៗតែម្ដងដោយសារតែបុណ្យអាគមរបស់លោកគ្រូទាំង5នាក់មិនអាចយកជ័យជំនះបាននោះទេដល់ពេលដល់ជំរំឯនេះវិញទាហានថៃមួយក្រុមឬមួយមេតបក៏បានមកសាកសួរលោកគ្រូថាលោកគ្រូតាណាមកណាបានជាមិនឃើញនៅក្នុងជំរំរបស់យើងអញ្ចឹងអើអញទៅនាំមកផ្លែតដោយសារតែមានគេថានៅកន្លែងនោះជាតំបន់ដែលស័ក្តិសិទ្ធិជាតំបន់ដែលពូកែខ្លាំងក្លាអញ្ចឹងយើងក៏សរសើរមើលភូមិសាស្ត្ររបស់គេទៅ ទាំង5នាក់នឹងថែមទាំងការពិតគាត់បានចាញ់លើអំណាចរបស់លោកតាបាត់ទៅហើយទោះនៅពេលយប់បន្ទាប់លោកតាក៏បានយល់សប្តិឲ្យគ្រូទាំង5នាក់ឃើញដូចគ្នាថាបើពួកឯងចង់សុខឬមួយចង់សុខសាន្តសូមដកទ័ពពួកឯងចេញឲ្យឆ្ងាយពីប្រាសាទរបស់យើងតែគ្រូទាំង5នាក់នោះមិនបានយកចិត្តទុកដាក់នោះឡើយគេថាបើសិនជាទាហានរបស់គេច្រើនគេនឹងឈ្នះគេមិនអាចចាញ់នោះទេគេនឹងយកជ័យជំនះពីប្រទេសខ្មែររបស់យើងឲ្យប្រទេសខ្មែររបស់យើងធ្លាក់ដុនដាបយ៉ាងខ្លាំងតែมันអាចដូចជាពាក្យសម្ដីរបស់ពួកវានិយាយដូច្នោះនោះឡើយការពាក្យសម្ដីរបស់ពួកវាដែលនិយាយចេញមកដោយគ្មានការគិតចេញពីខួរក្បាលអញ្ចឹងវានិយាយឲ្យតែរួចពីមាត់ទាហានខ្មែរឯនេះវិញអ្នកខ្លះក៏មានកូនសំណុំអ្នកខ្លះក៏មានកូនសំវាចំណែកឯអ្នកខ្លះទៀតដូចជាបានគុណបុណ្យពីលោកឪពុកឬមួយគុណម្ដាយបាតជើងព្រះដែលយកមកថែរក្សានៅជួរមុខកុំឲ្យសត្រូវបាញ់មកមុតតែប៉ុណ្ណោះនោះឯងចំណែកបងដែលមានកូនសំណុំឬកូនសំវាដែលគាត់បានថែរក្សាតាំងពីវ័យក្មេងរបស់គាត់ឬមួយគ្រូបាជីរបស់គាត់ណាឲ្យតែហេតុការណ៍បានកើតឡើងពួកគាត់តែងតែដឹងពីរឿងហេតុការណ៍តែគាត់មិនអាចនិយាយបានមិនដឹងថានិយាយពីកន្លែងណាទៅកន្លែងណានោះទេគាត់រនឹកនិយាយមិនកើតតែគាត់ដឹងសម្រាប់តែខ្លួនរបស់គាត់នោះឡើយដល់ពេលដែលគាត់ដឹងគាត់ក៏បានប្រាប់ទៅបងប្អូនទាហាននៅខាងមុខថាការច្បាំងរបស់យើងគឺជាមួយឬមួយជាមួយឲ្យពួកយើងមានការប្រុងប្រយ័ត្នឯទាហានខ្មែរទាំងអស់គ្នាកូនតបានលឺទាហានម្នាក់ដែលបាននិយាយបែបនោះសូម្បីតែមេទ័ពក៏យល់ព្រមតាមកូនទាហានខ្មែររបស់យើងនោះដែរมันអាចទៅឆុងឆាំងជាមួយវាបាននោះឡើយវាមានអាវុធទំនើបនិងមានអាវុធធ្ងន់ៗជាច្រើនដើម្បីមកបំផ្លាញរបស់យើងបានគ្រាន់ឮបរោះនិយាយបែបនេះបងប្អូនទាំងអស់នោះគ្នារត់ចូលផ្លោះសេគ្រប់គ្នាមិនឲ្យមានការគ្រោះថ្នាក់នោះឡើយតែមិនបានយូរប៉ុន្មានការច្បាំងគ្នាលើកនេះជាថ្ងៃចុងក្រោយការបាញ់បោះយ៉ាងខ្លាំងគឺមួយថ្ងៃមួយយប់តាំងពីពេលព្រឹករហូតដល់ពេលយប់ការបើកអាវុធមួយនេះគឺធំធេងខ្លាំងណាស់បើយើងមិនទប់ប្រកបណាស់យើងនឹងមានភាពបរាជ័យនឹងបានប្រាសាទព្រះវិហារទាំងមូលទៅលើវាតែខ្មែរយើងឯនេះវិញទោះបីជាកងទ័ពតិចទោះបីជាគ្មានអាវុធទំនើបដូចគេគាត់ឈរយ៉ាងរឹងមាំនៅជួរមុខទោះបីទាហានថៃវាបានរុញមកដល់ចិត្តកន្លែងប្លង់សេយើងក៏ដោយក៏ពួកយើងមិនងើបទៅណានោះឡើយគាត់បាននិយាយថាគាត់មិនងើបទេទោះតែគាត់ស្លាប់គាត់នឹងងើបតែការងើបរបស់គាត់ងើបតែរូបរាងងើបតែភូតតែប្រលឹងរបស់ខ្ញុំបានសន្យាខ្ញុំបានផ្ដេសផ្ដាំមកលើទឹកដីរបស់ខ្ញុំថាបើខ្ញុំបម្រើជាតិនៅជួរខាងមុខបើចុះចាញ់ពីសត្រូវឬមួយសត្រូវវាយប្រហារនឹងអាចបាត់បង់អាយុជីវិតសង្ខាររបស់ខ្ញុំសូមឲ្យប្រលឹងរបស់ខ្ញុំមកជួយឃុំក្រងក៏ជាស័យបងប្អូនអមខ្ញុំមកកពេកអញ្ចឹងក៏កណាស់បន្តិចទៅវាមកក៏មកជួយឃុំក្រងឲ្យប្រលឹងរបស់ខ្ញុំកាន់កាប់ក្នុងទឹកដីនេះកុំឲ្យជនជាថៃពីមកឈានពៀនបានការពិតទាហានខ្មែរម្នាក់ៗរបស់យើង នៅជួរមុខនិងជួរក្រោយតែងតែមានសន្យាគិតថាបើសិនជាខ្ញុំបានបាត់បង់អាយុជីវិតនៅក្នុងយប់នឹងមែនសូមឲ្យព្រលឹងរបស់ពួកខ្ញុំក្លាយទៅជាព្រលឹងមួយដ៏ស័ក្តិសិទ្ធិជាព្រលឹងមួយដែលការពារទឹកដីរបស់ខ្ញុំអ្នកអ្នកបានលើកដៃប្រណម្យគ្រប់គ្រប់គ្នាបើកអាវុធវាយប្រហារយ៉ាងធ្ងន់ធ្ងរយ៉ាងសត្រូវគ្របដណ្ដប់ផ្សែងពេញមេឃតែម្ដងខ្មៅងងឹតនេះជាការវាយប្រហារជាលើកចុងក្រោយរបស់ធានថៃចំណែកឯធានថៃឯណោះវិញគ្រាន់តែឃើញសភាពការថាអូថៃដូចជាខ្មែររបស់យើងដូចជាមានមន្តអាគមយ៉ាងច្រើនដើម្បីមកបំផ្លុកបំផ្លាញរបស់ពួកគេហើយលោកគ្រូទាំង5នាក់នោះមិនបាននៅជំរុំទៀតឡើយមេតបក៏គ្រាន់តែដើរដល់ជំរុំក៏បាត់លោកគ្រូទាំង5នាក់តែមានសម្បត្តិមួយច្បាប់បាននិយាយថាខ្ញុំលាទៅមុនហើយខ្ញុំនឹងរៀបឲ្យចំអាស្រមរបស់ខ្ញុំជាមួយលោកគ្រូ5នាក់នៅទីនោះដើម្បីជួយដល់បងប្អូនកងទ័ពថៃតែការពិតគឺគាត់ភ័យខ្លាចដែលគាត់ហ្នឹងណាបានសាក់លបងជាមួយលោកតាឌីជាច្រើនលើកជាច្រើនសារធ្វើឲ្យគាត់មានការភ័យព្រួយយ៉ាងខ្លាំងសំណាងហើយប៉ះលោកតាដែលមានកម្រិតវប្បធម៌ខ្ពស់មិនឆុងឆាំងដូចជាលោកតាផ្សេងៗបើអ្នកឯងប៉ះលោកតាផ្សេងៗប្រកាសណាស់គ្រូមហន្តរាយមិនចាំស្អែកនោះទេគឺភ្លាមភ្លាមតែប៉ុណ្ណោះអ្នកឯងនឹងវិនិច្ឆ័យអន្តរាយលោកគ្រូទាំង5នាក់នោះនាំគ្នាស្វាត់ដៃស្វាត់ជើងគ្នារត់ទៅផ្ទះយកទៅប្រាស់អាយុពេលទៅដល់ផ្ទះទៅវិញដេកគុណញាក់គុណចាញ់ដូចជាមានអ្វីមួយមកសង្កត់លើខ្លួនរបស់ប្រកួតអញ្ចឹងឯការវាយប្រហារនេះវិញលុះដល់មួយយប់មួយថ្ងៃបានចាប់សពគ្រប់បែបយ៉ាងទាហានខ្មែររបស់ពួកយើងក៏មានការរងគ្រោះនិងគ្រោះថ្នាក់ក៏ជាច្រើនដែរនិងបាត់បង់អាយុជីវិតសង្ខារគឺបន្តិចបន្តួចនោះទេអ្នកមានគ្រោះថ្នាក់ក៏បញ្ជូនទៅមន្ទីរពេទ្យនៅភ្នំពេញនាយទាហានឬមួយដែលជាកងទ័ពឲ្យគ្រូពេទ្យមើលអូគ្រូពេទ្យចូលចិត្តទុកដាក់ខ្លាំងណាស់គាត់មិនបណ្ដោយឲ្យអ្នកណាមិនខ្វាយខ្វល់ពីទាហានខ្មែររបស់ពួកយើងនោះទេនេះជាមេតបរបស់ពួកយើងនេះជាវីរៈបុរសរបស់ពួកយើងដែលការពារទឹកដីរបស់យើងបើគ្មានគាត់នោះទេប្រកាសណាស់ដីស្រែចម្ការដីធ្លីគ្មានអវត្តមាននៅលើទឹកដីកម្ពុជានោះឡើយដោយសារតែថៃវាបានឈ្លានពានរបស់យើងជាច្រើនលើកជាច្រើនសារតាំងពីសម័យអង្គរតាំងពីសម័យទសវត្សរ៍រហូតមកដល់សប្តាហ៍ថ្ងៃការពិតខេត្តរបស់យើងគឺមានច្រើនណាស់ថៃវាបានយកខ្លះវៀតណាមក៏បានយកខ្លះធ្វើឲ្យខេត្តរបស់យើងមានទីលានទូចជាងគេឥឡូវប្រហែលបន្តិចទៀតគឺវាទូចជាងនឹងបន្ថែមទៀតមិនមែនថាទូចជាងគេបងអស់នោះឡើយវានឹងទូចបន្ថែមទៀតបន្ថែមទៀតឯទាហានថៃនៅវិញដែលបានច្បាំងចប់ការរងគ្រោះថ្នាក់យ៉ាងច្រើននៅក្នុងប្រទេសរបស់ពួកវានិងខ្លួនរបស់ពួកវាផ្ទាល់វាបានជញ្ជូនសាកសពរបស់ពួកវាទៅក្នុងផ្ទះនីមួយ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 ចំណែកបងប្អូនខ្មែរយើងឯនេះវិញការរងគ្រោះថ្នាក់វាមានច្រើនមែនតែមិនអាចធ្ងន់ធ្ងរនោះទេពេលខ្លះគ្រាន់តែមុតស្បែកបន្តិចបន្តួចដោយបានមន្តអាគមពីម្ដាយឬមួយពីឪពុកពីបងបងដែលនៅជួបមុខជាមួយគ្នាអ្នកខ្លះទៀតក៏បានបាត់បង់អាយុជីវិតសង្ខាររបស់គាត់អេដមីនក៏ចូលរួមសោកស្ដាយក៏ចូលរួមរំលេចទុក្ខដល់គៀមខ្នំនេះផងអេដមីនគ្មានពាក្យអ្វីនឹងល្អប្រសើរសម្រាប់ថៃនោះទេពាក្យរបស់អេដមីននិយាយមួយម៉ាត់មួយម៉ាត់គឺល្អប្រសើរជាមួយតែកម្ពុជារបស់យើងមុនដំបូងមកអេដមីនគឺចូលចិត្តថៃខ្លាំងណាស់ ស្រឡាញ់ប្រទេសរបស់វាថាប្រទេសរបស់វាជឿនលឿនវាមិនអាចឈ្លានពានទឹកដីរបស់យើងម្ដងទៀតទេតែការខុសគិតខុសរបស់មីនវាបានឃើញប្រទេសវាបានសេដ្ឋកិច្ចដើរខ្លាំងប៉ុណ្ណឹងវាងាកកងងាកក្បាលមកដណ្ដើមទឹកដីខ្មែររបស់យើងធ្វើឲ្យមីនស្អប់វាដូចអាចអញ្ចឹងនិយាយមួយម៉ាត់ដូចចំស្អប់ប្រទេសរបស់វាដូចអាចអញ្ចឹងឬមួយស្អប់ប្រជាជនរបស់ពួកវាដែលបំភ្លើឬមួយកងើនដែលមិនដឹងខ្យល់អីបើសិនជាអ្នកខ្លះដែលដឹងខ្យល់អីក៏អេមីនមិនបានទៅទនិយាយប៉ះពាល់ដែរតែបើសិនជាអ្នកខ្លះដែលមិនដឹងខ្យល់ទៅកណាស់ទៅដល់អាខោកមកញ៉តែម្ដងឯទានថៃនៅវិញបានកាត់ស្រាប់យ៉ាងច្រើនការរងគ្រោះថ្នាក់យ៉ាងច្រើនពេលខ្លះកាត់ជើងពេលខ្លះកាត់ដៃសងខាងឬមួយកាត់ជើងដោយសារតែត្រូវគ្រាប់គ្មានពេទ្យនៅក្នុងនោះវាអាចខូចជើងឬមួយខូចដៃបានឯខ្មែរយើងនេះមានពេទ្យដើម្បីស្វះស្វែងគឺតែពេទ្យប្រកែប្រកែមកពីអន្តរជាតិដើម្បីឲ្យជួយខ្មែររបស់យើងមិនឲ្យខ្មែររបស់យើងបាត់ដៃឬមួយបាត់ជើងសូម្បីតែមួយជំហានរឿងរ៉ាវរបស់យើងគឺមានតែប៉ុណ្្នឹងទេណាបងប្អូនប្រិយមិត្តទាំងអស់គ្នាបាយបិទ។